បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះលោកគ្រូលើកយកប្រធានមួយទស្សនៈមួយលើកឡើងថាអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងអំពីតថភាពសង្គមបកស្រាយបំភ្លឺដោយលើកយកឧទាហរណ៍ក្នុងរឿងអក្សរសិល្ប៍មកបញ្ជាក់បាទនេះគឺជាប្រធានបទតែសេចក្តីបែបពន្យល់គេឲ្យយើងបកស្រាយអំពីទស្សនៈមួយដែលលើកឡើងថាអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងអំពីតថភាពសង្គមបាទអញ្ចឹងយើងត្រូវលើកយកអក្សរសិល្ប៍ណាមួយចាប់ពី2 3រឿងឬក៏ច្រើនរឿងអញ្ចឹងទៅដែលយើងបានរៀនហ្នឹងយកមកធ្វើការលាតត្រដាងបកស្រាយឆ្លុះបញ្ចាំងអំពីតថភាពនៅក្នុងសង្គមបាទអញ្ចឹងនេះគឺសេចក្តីអត្ថាធិប្បាយពេលវេលាចេះតែផ្លាស់ប្ដូរវេនគ្នាជានិច្ចនិរន្តរ៍ទៅមុខលឿនលយឥតឈប់ឈរអ្វីដែលកើតមានឡើងនាពេលបច្ចុប្បន្នកាលវាបានคล้ายទៅជាអតីតកាលហើយក៏មានទំនោរឈានទៅរកការបាត់បង់ទៅតាមពេលវេលានោះដែរក៏ប៉ុន្តែសមិទ្ធផលមួយចំនួនត្រូវបានគេរក្សាទុកជាកេរដំណែលតកូនតចៅសម្រាប់ទុកឲ្យកូនចៅជំនាន់ក្រោយប្រើប្រាស់សិក្សាស្រាវជ្រាវរាវរើកយកមកជាបទពិសោធន៍ក្នុងនោះមានស្នាដៃអក្សរសិល្ប៍ជាដើមហេតុនេះហើយទើបមានទស្សនៈមួយលើកឡើងថាអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងអំពីតថភាពសង្គមតើទស្សនៈខាងលើមានអត្ថន័យយ៉ាងដូចម្ដេចបាទអញ្ចឹងបាទមួយចំណុចនេះគឺស្ថិតនៅក្នុងផ្ដើមសេចក្តីបាទនៅក្នុងផ្ដើមសេចក្តីចឹងនៅក្នុងផ្ដើមសេចក្តីយើងធ្លាប់បានសិក្សាគម្រោងហើយយើងមានលំនាំបញ្ហាចំណូលបញ្ហានិងចំណោទបញ្ហាចឹងលំនាំបញ្ហាយើងលើករៀបរាប់និយាយតាក់ទងទៅនឹងប្រធានបទតែម្ដងមកតាក់ទងទៅនឹងអក្សរសិល្ប៍បាទតាក់ទងទៅនឹងអក្សរសិល្ប៍ហើយយើងលើកប្រធានមកដាក់មកណាទស្សនៈប្រធានយកមកដាក់កន្លែងហ្នឹងមកហើយយើងធ្វើការចោទសួរបែបប្រធានពន្យល់ណាប្រធានពន្យល់បាទឥឡូវយើងចូលដល់តួសេចក្តីអញ្ចឹងបាទលោកគ្រូឆ្លាច់ត្រឹមប៉ុណ្ណឹងសិនមកបាទអញ្ចឹងនៅក្នុងតួសេចក្តីគឺយើងតួសេចក្តីគឺយើងចាំបាច់ណាស់ត្រូវប្រើឃ្លាភ្ជាប់សេចក្តីជាការចាំបាច់បាទដើម្បីបកស្រាយទស្សនៈប្រធានខាងលើឲ្យបានក្បោះក្បាយចាំបាច់យើងត្រូវពន្យល់ន័យពាក្យកលឹះជាមុនសិនដូចជាពាក្យអក្សរសិល្ប៍មានន័យថាជាអត្ថបទរឿងរ៉ាវទាំងឡាយណារបស់មនុស្សដែលអ្នកនិពន្ធបានសរសេររៀបរាប់ឡើងតាមព្រឹត្តិការណ៍កើតមានពិតជាក់ស្ដែងនៅក្នុងសង្គមនីមួយៗចំណែកឯពាក្យថាតថភាពមានន័យថាការពិតដែលបានកើតឡើងកន្លងមកហើយប្រធានខាងលើចង់បង្ហាញឲ្យឃើញថាគ្រប់អត្ថបទរឿងរ៉ាវទាំងឡាយដែលអ្នកនិពន្ធបានសរសេររៀបរាប់ឡើងសុទ្ធតែបានលាតត្រដាងបង្ហាញពីបញ្ហាពិតរបស់មនុស្សនៅក្នុងសង្គមមនុស្សរស់នៅកាលណាបើគេចង់ដឹងចង់ស្គាល់ពីសង្គមណាមួយគេតែងតែលើកយកអត្ថបទអក្សរសិល្ប៍នៅក្នុងសង្គមនោះមកធ្វើការលាតត្រដាងនិងឆ្លុះបញ្ចាំងមើលព្រោះវាប្រៀបបានទៅនឹងទាំងទស្សនីយភាពមួយសម្រាប់ឆ្លុះបញ្ចាំងមើលនៅរាល់បញ្ហាពិតៗដែលកើតមានឡើងនៅក្នុងសង្គមតួយ៉ាងដូចជានៅក្នុងរឿងទុំទាវបានបញ្ជាក់ឲ្យឃើញពីសង្គមខ្មែរនាសម័យលង្វែកដែលជាសង្គមមួយមនុស្សរាប់អានទ្រព្យសម្បត្តិជាធំនិយមអំណាចជាធំជាងសេចក្តីសុខជាងជីវិតយ៉ាងណាមិញម្ដាយនាងទាវពេលដែលអូជូនជាស្ដេចត្រាញ់នៅខេត្តត្បូងឃ្មុំបានចូលមកស្ដីដណ្ដឹងនាងទាវឲ្យទៅមើលងួនពេលនោះម្ដាយនាងទាវមានសេចក្តីត្រេកអរក៏ខិបកខប់យ៉ាងខ្លាំងដែលកូនមិនទាន់ដឹងខ្លួនសោះនោះលុះបន្តិចក្រោយមកព្រះមហាក្សត្របានឲ្យអាមាត្យវាយគើងដើរជ្រើសរើសស្រីស្នំគ្រានោះស្រាប់តែម្ដាយនាងទាវភ្លេចអូជូននិងមើលងួនឲ្យបែរជាលើកនាងទាវឲ្យទៅព្រះមហាក្សត្រវិញ
ពេលនាងទាវទៅបំរើស្ដេចក៏បានជួបនឹងគូកំណានចិត្តខ្លួនគឺទុំក្នុងកលៈទេសៈនោះទុំបានច្រៀងផ្ដោះផ្ដងស្នេហារវាងខ្លួននិងនាងទាវក៏លងមើកធ្វើឲ្យព្រះមហាក្សត្រជ្រាបការពិតក៏បានរៀបចំសំគុំអ្នកទាំងពីរជាគូស្វាមីភរិយាទៅដំណឹងនេះក៏បានឮខ្ទរខ្ទាដល់ម្ដាយនាងទាវពេលណាម្ដាយនាងទាវក្តៅក្រហល់ក្រហាយដេកមិនលក់បក់មិនហើយបាយមិនឆ្ងាញ់ខឹងសម្បានឹងខ្លួនដែលត្រូវធ្វើជាម្ដាយក្មេករបស់ព្រះមហាក្សត្របែរជាមកធ្វើជាម្ដាយក្មេករបស់មើលឯកទុំទៅវិញម្ដាយនាងទាវកើតទុកមិនសុខចិត្តរស័ព្ទរសល់ខ្វល់ខ្វាយស្ដាយក្រោយហើយព្យាយាមរកឧបាយកលពង្រត់នាងទាវចេញពីទុំក៏បានទៅសុំក្រឡុំជាមួយអកជូននិងមើលងួនក្រោយពីការស្រោះស្រួលចិត្តគំនិតគ្នាហើយក៏រៀបចំចាត់ការកំចាយគូស្វាមីភរិយាដែលព្រះរាជារៀបចំឲ្យបែរជាយកមករៀបការជាមួយមើលងួនទៅវិញដោយម្ដាយនាងទាវខ្លែងសម្បត់ប្រាប់នាងទាវថាខ្លួនជាម្ដាយមានជំងឺជាទម្ងន់ដូចជាមានពាក្យបញ្ជាក់ថាទាវកូនឲ្យវិលមកប្រញាប់ពាក្យពេចសាស័ព្ទថាម្ដាយនៅឯនាយឈឺធ្ងន់ចុកក្ដៅផ្ដាំមកកូនចៅសាច់សន្តានពេលទាវមកដល់ក៏បានចាប់បង្ខំឲ្យនាងរៀបការដោយបាននិយាយលួងលោមថែមទាំងជេរស្ដីផងដូចមានពាក្យស្រដីថាទាវមើកដល់ហើយកូនអើយស្ដាប់ម្ដាយនឹងសាស័ព្ទបត់បរិយាយធម្មតាកូនកើតមកមានរូបកាយល្អល្អះឆាត់ឆាយចាយសម្ដីឮឈ្មោះចំពោះដល់មហាក្សត្រយកទៅថ្វាយថ្វាត់ទ្រង់ប្រណីប្រែឲ្យមើលឯកឥតមានអ្វីក្រក្រៃទ្របធនគ្មានស៊ីសោះមិនស្គាល់គេមានរបស់ទ្របហងចង់ប្រសពឥតមេឥតបាឯណាកើតដល់គេចំណេទៅលងគង់តែក្រក្នុងឱកាសកំពុងរៀបអាពាហ៍ពិពាហ៍រវាងនាងទាវនិងមើលងួននោះមានកើតរឿងរ៉ាវជាបន្តបន្ទាប់រហូតដល់មានការចាប់យកទុំទៅសម្លាប់ចោលដោយចិត្តឯងខណៈនោះស្រាប់តែនាងទាវនាងនោក៏បានទៅសម្លាប់ខ្លួនតាមទុំដែររឿងរ៉ាវដ៏ធ្ងន់ធ្ងរនេះបានឮទៅដល់ព្រះមហាក្សត្រព្រះអង្គបានដាក់ទោសយ៉ាងធ្ងន់ធ្ងរទៅលើគ្រួសារអកជូននិងម្ដាយនាងទាវឯអ្នកភូមិដែលបានចូលរួមក៏ត្រូវបានធ្វើបាបនិងជាប់ឈ្មោះជាអ្នកងារផងដែរចំណែកឯនៅក្នុងរឿងភូមិដេរឆានបានឆ្លុះបញ្ចាំងអំពីសង្គមខ្មែរដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់អាណានិគមនិយមបារាំងដែលបានកើតមានឡើងយ៉ាងពិតប្រាកដនៅដើមសតវត្សទី20នេះពេលនោះប្រទេសខ្មែរស្ថិតក្រោមនឹមត្រួតត្រារបស់ប្រទេសបារាំងទាំងស្រុងជាពិសេសប្រជាជនត្រូវរស់នៅទទួលការគៀបសង្កត់ជិះជាន់យ៉ាងធ្ងន់ធ្ងរដោយបញ្ហាការទីពន្ធទៅលើស្រែចម្ការទ្រព្យសម្បត្តិនិងពន្ធខ្លួនរហូតដល់មានកើតមហាបាតុកម្មប្រឆាំងពីអ្នកភូមិក្រាំងលាវដែលបានធ្វើឡើងនៅថ្ងៃទី18ខែមេសាឆ្នាំ1925មហាបាតុកម្មប្រឆាំងមួយនេះបានសម្លាប់មន្ត្រីបារាំងម្នាក់មានឋានៈជារៃស៊ីដង់ប្រចាំខេត្តកំពង់ឆ្នាំងឆ្លើយតបនឹងការប្រឆាំងនេះពួកអាណានិគមនិយមបារាំងនេះបានបង្កទុក្ខវេទនានិងភាពល្វីងជូរចត់យ៉ាងក្រៃលែងដល់ប្រជាជនខ្មែរដែលរស់នៅភូមិក្រាំងលាវក៏ដូចជាប្រជាជនទូទាំងប្រទេសដែរពិសេសគឺការបដូរឈ្មោះភូមិក្រាំងលាវទៅជាភូមិដេរឆានសរុបជារួមមកឃើញថាស្នាដៃអក្សរសិល្ប៍នីមួយៗដែលបានបកស្រាយខាងលើសុទ្ធតែបានបង្ហាញ
ពីព្រឹត្តិការណ៍ពិតៗដែលកើតមានពិតប្រាកដក្នុងសង្គមខ្មែរកន្លងមកសម្រាប់ទុកជាមេរៀនជាបទពិសោធន៍ដល់ការដឹកនាំសង្គមជាតិនាសម័យក្រោយទៀតឆ្លងតាមការបកស្រាយខាងលើប្រធានចង់បង្ហាញឲ្យអ្នកសិក្សាទាំងអស់ត្រូវយកចិត្តទុកដាក់ទៅលើអក្សរសិល្ប៍ផងព្រោះវាជាមុខវិជ្ជាដ៏សំខាន់មួយនិងបានជួយអប់រំមនុស្សគ្រប់រូបឲ្យមើលឃើញនៅអតីតកាលរបស់ខ្លួនហើយត្រូវបោះបង់អ្វីដែលអាក្រក់និងជ្រើសរើសអ្វីដែលល្អរីកចម្រើនដើម្បីប្រុងប្រយ័ត្នក្នុងការបោះជំហានប្រព្រឹត្តការងារទៅថ្ងៃខាងមុខកុំឲ្យភ្លាត់ស្នៀតប្រកបតែជ័យជំនះជាស្ថាពរដូច្នេះសិស្សានុសិស្សត្រូវឈោងចាប់រៀនមុខវិជ្ជាអក្សរសិល្ប៍ឲ្យបានល្អប្រសើរដោយចាត់ទុកដូចជាមុខវិជ្ជាសំខាន់ដទៃទៀតដើម្បីឲ្យការសិក្សារបស់ខ្លួនរីកចម្រើននិងដើម្បីជួយអប់រំខ្លួនឯងឲ្យល្អផងបាទឥឡូវបាទសំណេរតែងសេចក្តីបែបពន្យល់ប្រធានទស្សនៈមួយលើកឡើងថាអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងអំពីតថភាពសង្គមបាទចប់តែប៉ុណ្ណេះអញ្ចឹងសម្រាប់ប្រធាននេះគឺជាប្រធានមួយដែលទូលំទូលាយមែនទែនអញ្ចឹងនៅពេលតែងសេចក្តីអ្នកទាំងអស់គ្នាអាចយកទៅរៀនតែងទៅយើងអាចលើកយករឿងផ្សេងក្រៅពីរឿងដែលលោកគ្រូបានលើកដូចជារឿងទុំទាវនិងរឿងភូមិដេឆានដែលបានលាតត្រដាងអំពីបរិបទសង្គមបាទអំពីសង្គមបរិយាកាសនាសម័យកាលនោះអញ្ចឹងដូចជារឿងទុំទាវគឺគេលាតត្រដាងអំពីបាទរបៀបរបបនៃការរស់នៅទំនៀមទម្លាប់របបដឹកនាំនៅសម័យលង្វែកបាទរបបសក្តិភូមិណាអញ្ចឹងឯរឿងភូមិដេឆានវាលាតត្រដាងអំពីសង្គមដែលស្ថិតនៅក្រោមសម័យអាណានិគមនិយមបារាំងដែលបង្ហាញអំពីបាទបញ្ហាគៀបសង្កត់ពីពួកអរិយសិដង់ពួកបារាំងមកលើប្រជាជនខ្មែរនៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលៀបអៀខេត្តកំពង់ឆ្នាំងអីចឹងទៅអញ្ចឹងយើងអាចលើកយករឿងផ្សេងដូចជារឿងកលាបៃលិនរឿងផ្កាសពូនរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់រឿងផ្សេងច្រើនទៀតយើងអាចមកធ្វើការលាតត្រដាងតាមរយៈប្រធានបទនេះផងដែរបាទសូមអរគុណច្រើនសូមជួយ like subscribe channel របស់លោកគ្រូផងអ្នកទាំងអស់គ្នានឹងទទួលបាននៅមេរៀនវីដេអូមេរៀនក្រោយៗទៀតបាទអរគុណជំរាបលា